ាក់ដីពេញហ្នឹងណាចាំតែជាងមកជាងមកជាងឲ្យអត្រាគាតាណាទៅតំណងហ្មងហើយមកតែនោះណានេះវាលើតែនោះមកមិនធ្វើមិនចាក់ទៅតុងកើតបានហើយប៉ណ្ណឹងបានហើយបបាយជ្រៅពេកជ្រៅពេកខ្លាចដល់វាជាងសំឡងគុតវែងដែកវាយពុំចាក់បេតុងហើយបើចឹងនេះសកម្មភាពយើងអុយចាំងថ្ងៃមកសាច់បេតុងចំចាក់ក្រាស់មួយនេះចាក់ត្រឹមតែក្រាស់មកទឹកគឺយើងកាន់ឆ្អែតកាន់ដី3ដងហើយប្រើឡូ3ដងហើយដីស្អិតបាន2ដងដីថ្មនេះបានម្ដងតែម្ដងវាទៅចូល9ម៉ោងហើយអលីងដៃថ្ងៃនេះយកមួយថ្ងៃពេញម្ដងចូល8ម៉ោងគេចេញម៉ោង5ឥឡូវម៉ោង6ចូល9ម៉ោងអលីងយកខាត់ការធ្វើសង់សង់ស្ថានទី1យើងធ្វើដីសំខាន់ទី3ហ្នឹងហ្មងធ្វើឲ្យហាក់ពឹងដើម្បីកុំឲ្យមានការបាក់ស្រុតនៃបេតុងនៅពេលដែលយើងចាក់ហើយណា
បីជាយើងចាក់ប្រាស់បន្តិចដល់ទីទឹកដល់ទឹកតែបើសិនជាដីនេះដីដែលយើងធ្វើនេះវាមិនបានអាប់បើកល្អវានៅមាន3ស៊ុយនៅកន្លែងណាមួយវាគាត់ជាស្រុតនៅកន្លែង3ស៊ុយហើយវាយើងបានកិនទៅនេះអែតដីមែនទេគឺល្អវាអត់ស្រុតវាអត់បាក់វាຕ້ອງទៅពេលដែលយើងទៅហើយទេអូនេះឡានខ្វាច់ថ្ងៃនេះឡានខ្វាច់ចូលមកហើយដូចជាថ្ងៃត្រាស់ទេធ្វើដាក់ទៅតង់ដែរខ្ញុំប្រើស្មងខ្មែរស្មងប្រតបត្តិដងយើងត្រាស់នេះឡានខ្វាច់ថ្ងៃមុនចូលមកឡានមកឡាននឹងជាង40ជីតឡាននេះជាង50ជីតញ៉ាប់ប្រពលបានធ្វើអីតែចូលហាលក្តៅមួយជាងដែរបាទតែវាយាយមកត្រង់ដាក់ទៅតុងតុងក្រាហើយនេះឡានដាច់ក្រុមដែរតើបាទឡានជាខាងតាមលេខរបស់អូវើហើយយើងមិនទៅលើចម្លែកខ្ញុំនិយាយណាព្រោះយើងបើតាមទឹកលុយទឹកលុយយើងតិចយើងមិនអាចហៅឡានទៅបបាញ់យើងធ្វើដៃទៅវាកាត់ខោចាយឆ្ងាយបានច្រើនតែអ្នកមានលុយធ្វើរ៉ាស់មានលុយអីគេអាចដាក់ឡានឡាននេះមកឡានបេតុងមកបាញ់យកក្នុងតាមប្លេតហើយចា៎